we can have take this number. It is 25. Take this number. Nhưng bộ thà lúc dọc lên thì tới. Take đến kịp đại thà dọc. This number lên đi. Number nó dùng bộ thà lấy. Đi dùng bộ thà đi. Dọc lên thì tới. It is cứ lấy 25. 25. Dọc lên thì tới. Cứ lên 25. Check this number. It is 25. Chứ những anh đô lại 25 tay lên bán của bạn này nhưng pha phiền với máu pha phiền đằng máu cứ it is màn bán như đã đằng máu 25 dương chúng ta ra kia dọc lấy giống như pha phiền liền đằng từ cứ take this number dọc lên như tới take this number it is 25 cứ lên 1,5 nếu như anh tha hảo long đủ I have to wet hảo long do I have to wet ជំនួសថាតើខ្ញុំត្រូវរងចាំអស់រយៈពេលប្រមាណហើយឡងហ្នឹងបើថារយៈពេលប្រមាណ do I have ត្រូវ to wait បើថារងចាំអញ្ចឹងខ្ញុំត្រូវរងចាំអស់រយៈពេលប្រមាណហើយឡង do I have to wait ហើយឡង do I have to wait ចឹងសួរពីរយៈពេលយើងតាពី how long ចំណាំ how long do I have to wait តើខ្ញុំត្រូវរងចាំរយៈពេលប្រមាណ there are 10 people before you នៅ10អ្នកទៀតបានដល់លោកចឹង there are នេះយើងមកថាមាន 10 មកថា10 people មកថាអ្នកឬក៏មនុស្ស before មុនពេលដែលដល់ you មកថាលោកអ្នកអញ្ចឹងបើថានៅមនុស្ស10អ្នកទៀតមុនពេលដល់អ្នកឬក៏មុនពេលដល់លោកឬក៏បានដល់លោក before ហ្នឹងមានន័យថាបានដល់ឬក៏មុនពេលដល់ឬក៏ក្រោយឬក៏គេបកស្រាយសំដៅថាយើងហ្នឹងនៅពីក្រោយគេនៅមុនសិនតែយើងក្រោយអញ្ចឹងគេប្រើពាក្យ before you អញ្ចឹងនៅសល់មនុស្ស10អ្នកទៀតបានដល់លោកបានដល់អ្នកបានដល់ឯងបានដល់នាងអញ្ចឹងយូរយើងមកបានច្រើនអញ្ចឹងយើងប្រើពាក្យយូរនឹងមកអញ្ចឹងយើងចាំគ្នានឹងទៅ there are 10 people before you អញ្ចឹងយើងដាក់ប្រមាណអ្នកយើងដាក់នៅនឹងមកដូរឡើង10នេះមកនេះ10យើងបោះថា10 I will be back after a while អញ្ចឹងបើថាបន្តិចទៀតខ្ញុំនឹងត្រឡប់មកវិញអញ្ចឹងអាពាក្យ I apostrophe s នេះ W នេះ apostrophe double L នេះវាមកពី I will គឺ W I double L អញ្ចឹងវាស្មើពី I will be back ពីហ្នឹង back បើថាត្រឡប់អញ្ចឹងខ្ញុំនឹងត្រឡប់មកវិញ after បើថាបន្ទាប់ពីឬក៏មុនពេល a while បើថាបន្តិចទៀតអញ្ចឹងបើថាត្រឡប់មកមុនពេលបន្តិចទៀតឬត្រឡប់មកមុនពេលនៃការរងចាំហ្នឹងគេចង់និយាយថា after a while បើថាបន្តិចទៀតខ្ញុំនឹងត្រឡប់មកវិញអញ្ចឹងពាក្យ after a while ហ្នឹងយើងមកថាបន្តិចទៀតខ្ញុំនឹងត្រឡប់មកវិញឬក៏ខ្ញុំនឹងត្រឡប់មកវិញបន្តិចទៀត I will be back after a while I will be back after a while ឬក៏មួយទៀតពាក្យ while យើងអានពាក្យមួយយ៉ាងទៀតគេអានពេលខ្លះយើងអានលឿនគេអានថា why ក៏បាន after a while why ពេលដែលគេអានចំពីច្រើនគេអានលឺសូរពាក្យ while ពេលខ្លះស្ដាប់ទៅលឺសូរ why L នេះបាត់សម្លេងហើយគេយក W នេះយកមកអានអានេះបាត់ don't be too long យើងបកថាប៉ុន្តែកុំយូរពេកបាត់ហ្នឹងយើងបកថាប៉ុន្តែ don't ហ្នឹងមកពាក្យ do not បកថាកុំ be too long long ហ្នឹងបកថាយូរឬក៏វែង too នេះយើងបកថាពេកឬក៏ណាស់អញ្ចឹងកុំថាកុំយូរពេកកុំយូរពេកបាត់ don't be too long បាត់ don't be too long អញ្ចឹងប្រើពាក្យ clear ហ្នឹងយើងចំណាំថាបាត់ don't be too long ប៉ុន្តែកុំយូរពេកបាត់ don't be too long ប៉ុន្តែកុំយូរពេកនេះ it's got your back
ยังบอกทางโลกบอกตอนไปหล่อนะítซึ่งยังบอกซึ่งยังสำคัญเลยไปยอมมาไปจุดนัวในเประยะเป็นกดนึงบอกทางหล่อยอนี่ยังมาเปอยู่อยู่นั่งบอกทางโลกแบกนั่งบอกทางหลับจังยังกดนึงยังบอกเคลียร์จบยังนั่งยังบอกทางหล่อนะโลกมองตลอดโลกมองตลอดมองแป้โลกตลอดมองวิ่งตอนเป็นจังเคลียร์นั้นเราไปยังบอกจำเป็นมั้งที่บอกแชร์วิ่งคือไม่ในท่าโลกตลอดมองตอนเป็นอ๋อนะจังเคลียร์อ่างเลยยังบอกจ่าวิ่งคือเหมือนท่าหล่อนะโลกตลอดมองตอนเป็นยังสนับเพียร์ได้ยังสกองเนี่ยจังยังอันยังบอกสมัยความล้ายังในท่ายังปรามเลยนั่นแหละบอกวิ่งคือโลกตลอดมองตอนเป็นหล่อนะthế nhé thì bây giờ bỏ nhá việc đặt tới cứ việc trôi này cái này việc pro mình hai dừng bỏ am khơi lấy dừng đặt tới cứ việc trẻ cứ việc cường bây giờ bỏ tha cái lọ này lúc lọc một bên toàn pe thế nhé đặt tới bây giờ này đặt bây giờ bỏ tha lúc lọc một bên toàn pe lọ này chẳng it's good you are back it's good you are back chẳng pe là dân trong pha pe clear nó dân pha pe nó clear nó cứ dân trong vậy chẳng cái trong vậy tha luôn một toàn pe lọ nè nhưng mình bỏ tha lúc ấy mình bỏ tha lọ nè luôn một toàn pe chẳng gặp rồi hay đặt tới giờ cơ mà anh ấy